Okay ជាដំបូងយើងត្រូវដាក់ដៃចាតែមិនយើងដាក់ដៃខ្វែងគ្នាចាចាចាតមកយើងបង្វិលវាឡើងតមកយើងខ្ញុំដាក់ខ្លួនស្ពែតមកយើងដងទៀតតមកយើងដាក់ខ្លួនអញ្ចឹងតមកយើងបង្វិលដៃនេះឲ្យវាអញ្ចឹងតមកយើងចាប់កផ្កាតមកយើងស្ពះតមកយើងដាក់ដៃស្ពះចុះតមកយើងដាក់ឡើងមកវិញហើយយើងដាក់មួយចុះហើយដាក់ឡើងមកវិញហើយដាក់អញ្ចេះហើយដាក់អញ្ចេះហើយស្ពះទៀតហើយយើងអូយយឺតពេកគេធ្វើអីទៀតអូយយើងអញ្ចេះហើយយើងអញ្ចេះអញ្ចេះអញ្ចេះហើយអញ្ចេះហើយអញ្ចេះអញ្ចេះអញ្ចេះ។